ពិសេសជាមួយនឹងដងខ្លួនដែលមានបញ្ហាលក្ខណៈជាំក្រហមដុំដុំដែលអត់មានសំណើមមើលទៅស្ងួតហ្នឹងគឺមើលឃើញថាប្លែកឡើងរហូតដល់ជិត80ទៅ90%ហើយបងជំរាបសួរបងខ្ញុំឈ្មោះសៃពៅអាយុ27ឆ្នាំបងការងាររាល់ថ្ងៃគឺអ្នកលក់ដូរតិចតួចមុនពេលដែលខ្ញុំប្រើប្រាស់ជាមួយនឹង Marine Collagen នេះគឺខ្ញុំជួបបញ្ហាជាច្រើនបងដូចជាផ្ទៃមុខរបស់ខ្ញុំមានបញ្ហារោលឡើងកទួលក្រហមអីអញ្ចឹងណាហើយបើពាក់ព័ន្ធជាមួយនឹងស្បែកខ្លួនវិញគឺជាំក្រហមដុំដុំយកហ្មងលក្ខណៈថាខ្មៅស្អាប់អត់មានសំណើមហ្មងណាបងពាក់ព័ន្ធជាមួយនឹងផលរំខានគឺបើនិយាយទៅបងចូល3ឆ្នាំជាង74ឆ្នាំអីចាំបងសម្រាប់ការដែលស្គាល់ Marine Collagen នេះគឺស្គាល់តាមរយៈមិត្តភ័ក្តិគាត់ណែនាំបងមូលហេតុដែលខ្ញុំសម្រេចចិត្តថានឹងទិញ Marine Collagen យកមកប្រើប្រាស់ហ្នឹងដោយសារតែមិត្តភ័ក្តិគាត់បានណែនាំហើយមិត្តភ័ក្តិរបស់ខ្ញុំគឺគាត់ប្រើត្រូវហើយមួយវិញទៀតណាបងដោយសារតែខ្ញុំមើលឃើញនៅការវេចខ្ចប់របស់គេគឺស្តង់ដារខ្ពស់ហ្មងបងលក្ខណៈចេញមកគឺ premium យកហ្មងសម្រាប់ Marine Collagen ខ្ញុំប្រើប្រាស់អស់3ឈុតទេបងបន្ទាប់ពីខ្ញុំបានប្រើជាមួយនឹង Marine Collagen អស់ប្រហែលជា3ឈុតហ្នឹងគឺខ្ញុំសង្កេតឃើញថាផ្ទៃមុខរបស់ខ្ញុំដែលធ្លាប់មានបញ្ហារោលលក្ខណៈមានសរសៃក្រហមហ៎បងហើយមួយវិញទៀតលក្ខណៈរាងស្អាប់អត់សូវភ្លឺហ្នឹងគឺខ្ញុំសង្កេតឃើញថាឥឡូវគឺប្លែកច្រើនខ្លាំងមែនតើជាពិសេសជាមួយនឹងដងខ្លួនដែលមានបញ្ហាលក្ខណៈជាំក្រហមដុំដុំដែលអត់មានសំណើមមើលទៅស្ងួតហ្នឹងគឺមើលឃើញថាប្លែកឡើងរហូតដល់ជិត80ទៅ90%ហើយបងអញ្ចឹងចាំហ្មងសម្រាប់រសជាតិរបស់ Marine Collagen នេះណាបើនិយាយទៅគ្រាន់តែបើកគម្របមកគឺឈ្ងុយហ្មងហើយបើសិនជាយើងបានញ៉ាំគឺលក្ខណៈថាឆ្ងាញ់តាំងពីខ្ញុំប្រើប្រាស់ជាមួយនឹង Marine Collagen មកគឺអត់មានផលប៉ះពាល់អីទេបងបើនិយាយរួមទៅពេលដែលខ្ញុំបានប្រើហើយគឺមានតែជំនួយទៅដល់សុខភាពយើងថែមហើយដែលសំខាន់បញ្ហាដែលយើងធ្លាប់មានពីមុនមកហ្នឹងមិនថាផ្ទៃមុខឬក៏ដងខ្លួនទេបងគឺវាជំនួយបានច្រើនខ្លាំងមែនទែនធ្វើឲ្យស្បែកមុខរបស់ខ្ញុំអីហ្នឹងគឺភ្លឺថ្លាជួយទៅដល់សុខភាពបានច្រើនជាងអីដែលខ្ញុំធ្លាប់ប្រើពីមុនមកអញ្ចឹងណាបងសម្រាប់មិត្តភ័ក្តិដែលគាត់មានបញ្ហាដូចខ្ញុំប្រកាសណាស់100%គឺខ្ញុំនឹងណែនាំឲ្យគាត់ប្រើប្រាស់ជាមួយនឹង Marine Collagen ហ្មងបងដោយសារតែខ្ញុំគឺជាអ្នកប្រើប្រាស់ផ្ទាល់ហើយទទួលបានផលពិតពិតចាំបងសម្រាប់ Marine Collagen គឺខ្ញុំនៅតែបន្តប្រើប្រាស់រហូតអញ្ចឹងបងដូចបងឃើញស្រាប់អីពាក់ព័ន្ធជាមួយនឹងសម្រស់ពាក់ព័ន្ធជាមួយនឹងសុខភាពគឺខ្ញុំជំរាបទៅខាងបងឯងគឺខ្ញុំទទួលបានច្រើនណាស់ពី Marine Collagen ជាចុងក្រោយខ្ញុំពិតជាអរគុណទៅកាន់ Marine Collagen ដោយសារតែ Marine Collagen គឺជួយច្រើនមិនថាសម្រស់របស់ខ្ញុំឬក៏សុខភាពឯបងខ្ញុំពិតជាអរគុណមែនទែន Marine Collagen ចង់បានសម្រស់ក្មេងជាងវ័យត្រូវញ៉ាំ Collagen ស្រកាត្រីសមុទ្រទឹកជ្រៅ។